បងប្អូននេះជារបៀបនៃការដូរ password នៃ account Amplify របស់យើងអញ្ចឹងយើងចូល link client បាទចូល link client link ដកលុយហ្នឹងបើសិនជាបងប្អូនចង់ដកលុយបងប្អូនចុចវា file management យកពាក្យ withdrawal មកបងប្អូនអាចធ្វើការដកលុយបានហើយបើសិនជាបងប្អូនចង់ change ដូរ password បងប្អូនចុចពាក្យថា password មកហើយបើសិនជាបងប្អូនចង់ add bank បងប្អូនចុចពាក្យថា add bank ទៅឥឡូវយើងផ្ដោតលើការដូរ password ចឹងចូលលើពាក្យថា password មកចឹងយើងយកពាក្យថា empty account password ចុចវាមកវាឲ្យយើង select account ណាចឹង account របស់យើងមានច្រើនហើយយើងភ្លេច password អត់ដឹងថា password ចាំងប្រហែលទេចឹងបងប្អូនគាត់ select ពីលើវាមកហើយបងប្អូនវាយ password ថ្មីចូលទៅបាទវាយ password ថ្មីចូលទៅបាទឥឡូវយើងវាយ password បានហើយអញ្ចឹងយើង copy password ខាងលើហ្នឹងយកមកដាក់ខាងក្រោមដើម្បីបញ្ជាក់វាថា password យើងទាំងពីរហ្នឹងគឺដូចគ្នាអញ្ចឹងតទៅពីបងប្អូនបានដូរ password ចឹងរួចហើយបងប្អូនចុច update ទៅបងប្អូនបាន update សិក្សាចឹងមានថា account របស់បងប្អូនបាន change ដូរ password រួចហើយបាទអញ្ចឹងបងប្អូនវាយ password ដែលបងប្អូនដូរហ្នឹងទៅហើយនេះក្រោយបងប្អូនភ្លេចទៀតបងប្អូនអាចធ្វើការដូរបែបហ្នឹងម្ដងទៀតបានអូខេអរគុណបងប្អូនអរគ្នា